ជុំមកជាប់ទៅពីមិញឃើញអាមួយនោះហើរចូលនឹងដែរមិញខ្លាំងដល់ចុះទាំងពីរឯងងំវាអត់ចង់ចុះទៅមួយអូមួយទៅឃើញចុះទៅស្រែវិញហ្នឹងលោកស្គាល់សត្វស្គាល់លុបមិនដល់ក្បាលលុបវិញតិចទៅនេះនេះឃើញអញលេចឃើញអញដល់ឡាយឈិនចូលទៅនោះគ្រប់ទៅនៅមកអាពីគូងតូមិនចូលដើមតែទឹកអស់លេងកូនកូនអីកូនខ្លាំងហើយយកនឹងរួចដាក់ក្បែរអាទឹកស្រះជ្រៅហើយហើរធ្លាក់មិនបាច់ទៅយួរទេចោលល្មមនេះដៃវាលុបធូរធូរឡាតាំងមកមែនចងអីតែបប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